ពណ៌នេះផ្កាដល់ស្អាតស្អាតដែលញោមដាំនៅផ្ទះនេះស្អាតមែនទែនក៏ហមល្អព្រោះញោមក៏ចាក់ទឹករាល់ថ្ងៃអញ្ចឹងទៅស្អាតមានញាតិញោមស្គាល់ផ្កានេះទេតាមវាប្រឡាអាត្មាអត់ស្គាល់ដែរតែស្អាតស្អាតមែនទែនវាដាំដូចចឹងស្អាតនេះពណ៌សកាលមុនពណ៌ក្រហមតែឥឡូវបែរជាមកពណ៌សវិញឃើញស្អាតពេកញោមពេលដល់ចឹងទៅថតបាទផ្កានេះកំពុំល្អនឹងទៀតបងកំពុំល្អមែនទែនស្អាតនៅមកផ្ទះហើយកាល្អអូយនេះដើមបងដើមវាបលាដើមវាបលានេះក្រហមស្រស់មែនទែនក្រហម